ជំរាបសួរលោកស្រីនាងកញ្ញាសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅវេលានេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយអឹមរចនាក្រសួងរដ្ឋាភិបាលអាមេរិកដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិអ្នកជំនួញចិនដែលធ្លាប់រកស៊ីនៅកម្ពុជាទិវាសិទ្ធិមនុស្សអន្តរជាតិលោកកឹមសុខាអំពាវនាវឲ្យអ្នកមានអំណាចចូលរួមលើកស្ទួយនិងគោរពសិទ្ធិមនុស្សនៅកម្ពុជាអឺរ៉ុបបើកជំនួបកម្ពុជានៅក្នុងបរិបទនៃការចរចា Brexit ជាប់គាំងចំណែកអង្គការសហប្រជាជាតិលើកឡើងថាភពផែនដីកំពុងតែវិវត្តទៅរកការឡើងកម្ដៅអាកាសធាតុ3អង្សានៅចុងសតវត្សរ៍RFI ការិយាល័យគ្រប់គ្រងទ្រព្យសម្បត្តិបរទេសរបស់ក្រសួងរដ្ឋាភិបាលនៃសហរដ្ឋអាមេរិកនៅថ្ងៃទី9ខែធ្នូម្សិលមិញនេះបានប្រកាសដាក់ទណ្ឌកម្មប្រឆាំងនឹងបុគ្គលពុករលួយនិងបណ្ដាញរបស់ពួកគេនៅក្នុងប្រទេសមួយចំនួននៅតំបន់អាហ្វ្រិកនិងអាស៊ីនៅអាស៊ីដោយចំពោះនៅកម្ពុជាអាមេរិកបានដាក់ទណ្ឌកម្មលើវ៉ាន់គូកុយហៅ Broken Tooth ដែលបានប្រព្រឹត្តអំពើខុសច្បាប់ជាច្រើនជាមួយឧក្រិដ្ឋជនដទៃទៀតដែលក្រោយមកបានលាចាកចេញពីកម្ពុជាទៅរកប្រទេសភូមាក្រោយពីរដ្ឋាភិបាលកម្ពុជាសម្រេចចិត្តបិទល្បែងស៊ីសងខុសច្បាប់តាមអ៊ីនធឺណិតអោស្រីពេជ្ររាយការណ៍ក្រសួងរដ្ឋាភិបាលសហរដ្ឋអាមេរិកបានឲ្យដឹងថាវ៉ាន់កុកុយហៅ Broken Tooth បានធ្វើសកម្មភាពជិតស្និទ្ធជាមួយឧក្រិដ្ឋជនដទៃទៀតក្នុងការជំរុញល្បែងស៊ីសងខុសច្បាប់តាមអ៊ីនធឺណិតនៅខេត្តព្រះសីហនុដែលនាំឲ្យមានកើតឡើងច្រើននៅបទល្មើសហិង្សាព្រមទាំងអំពើពុករលួយនិងបន្លប់ឆបោកលុយរាប់ពាន់លានដុល្លារតាំងពីរដ្ឋាភិបាលកម្ពុជាបានគិតគូរក្នុងការហាម5ការបើកល្បែងស៊ីសងតាមអ៊ីនធឺណិតនៅខែសីហាឆ្នាំ2019មកវ៉ាន់កុកុយឬ Broken Tooth បានបង្វែរទៅគោលដៅថ្មីគឺប្រទេសភូមាដើម្បីទទួលជោគជ័យក្នុងមុខជំនួយដូចនៅកម្ពុជាដែរវ៉ាន់កុកុយហៅ Broken Tooth ជាសមាជិកម្នាក់នៃសន្និសីទពីគ្រោះយោបល់នយោបាយរបបប្រជាជនចិននៃបកកុម្មុយនីចិនដែលដឹកនាំក្រុមសង្គមងងឹត 14K ត្រូវបានការិយាល័យគ្រប់គ្រងទ្រព្យសម្បត្តិបរទេសរបស់ក្រសួងរដ្ឋាភិបាលសហរដ្ឋអាមេរិកលើកឡើងថាជាអ្នកគ្រប់គ្រងអង្គការឬស្ថាប័នចំនួន3គឺសមាគម World Hongman History and Culture Association ដែលមានមូលដ្ឋាននៅកម្ពុជាហើយត្រូវបានបង្កើតឡើងដោយ Broken Tooth នៅឆ្នាំ2018ដងម៉ៃក្រូបដែលមានមូលដ្ឋាននៅហុងកុងនិងសមាគមប៉ាឡៅ China Hong Moon Cultural Association មានមូលដ្ឋាននៅប៉ាឡៅសមាគមរបស់ Broken Tooth បានធ្វើសកម្មភាពនឹងជ្រើសរើសសមាជិកនៅកម្ពុជានិងម៉ាឡេស៊ីដែលនេះត្រូវសហរដ្ឋអាមេរិកបញ្ជាក់ថាបានធ្វើសកម្មភាពក្រោមរូបភាពក្របខ័ណ្ឌនៃគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់មួយផ្លូវមួយរបស់ចិនសូបិនរបស់ចិនឬគំនិតផ្ដួចផ្ដើមដទៃទៀតរបស់គណបកកុម្មុយនីចិនតាមសេចក្តីប្រកាសរបស់ក្រសួងរដ្ឋាភិបាលសហរដ្ឋអាមេរិកស្ថាប័នមួយនេះបានឆ្លៀតយកថ្ងៃទិវាអន្តរជាតិប្រឆាំងអំពើពុករលួយ9ធ្នូចាត់វិធានការទៅលើបុគ្គលប្រព្រឹត្តអំពើពុករលួយ Broken Tooth និងបណ្ដាញរបស់គេស្របតាមបញ្ជាប្រតិបត្តិលេខ13818ដែលឈរលើច្បាប់ស្តីពីគណនេយ្យភាពផ្នែកសិទ្ធិមនុស្ស Global Magnitsky Act និងដៅទៅលើជនប្រព្រឹត្តអំពើពុករលួយនិងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរជាមួយគ្នានេះក្រសួងរដ្ឋាភិបាលសហរដ្ឋអាមេរិកក៏បានបញ្ជាក់នៅផលប៉ះពាល់នៃទណ្ឌកម្មនៅថ្ងៃនេះដែរគឺទ្រព្យសម្បត្តិនិងផលប្រយោជន៍ទាំងអស់របស់ Broken Tooth ដែលមាននៅក្នុងសហរដ្ឋអាមេរិកនិងគ្រប់គ្រងដោយស្ថាប័នអាមេរិកត្រូវបានបង្កក្រៅពីនេះអ្វីៗដែលជាសិទ្ធិដោយផ្ទាល់ឬដោយប្រយោលក្នុងចំនួនចាប់ពី 50% ទៅរបស់ក្រុមហ៊ុនមួយឬច្រើនដែលត្រូវបានបង្កក់ឬរងការបង្កក់ផងដែរនៅថ្ងៃទី10ខែធ្នូនេះគឺជាទិវាសិទ្ធិមនុស្សអន្តរជាតិនៅថ្ងៃប្រហោះនេះប្រធាននាយកគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាបានចេញសារអបអរសាទរខួបលើកទី72នៃទិវាសិទ្ធិមនុស្សអន្តរជាតិជាមួយគ្នានឹងការអបអរសាទរលោកប្រធាននាយកគណៈបកប្រឆាំងក៏បានអំពាវនាវឲ្យអ្នកមានអំណាចនៅកម្ពុជាចូលរួមលើកស្ទួយនិងគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាប៉ុន្តែរដ្ឋាភិបាលកម្ពុជាបានគូបញ្ជាក់ថាខ្លួនតែងតែលើកស្ទួយការគោរពសិទ្ធិមនុស្សនៅកម្ពុជាជានិច្ចយើងស្ដាប់វ៉ាន់សុគន្ធា សិទ្ធិមនុស្សជាសេចក្តីថ្លៃថ្នូររបស់មនុស្សដែលមានពីកំណើតគឺជាគុណតម្លៃសកលនេះគឺជាការគូបញ្ជាក់របស់លោកកឹមសុខានៅលើទំព័រ Facebook នៅព្រឹកថ្ងៃទី10ខែធ្នូនេះលោកកឹមសុខាដែលមានបទពិសោធន៍ក្នុងវិស័យសិទ្ធិមនុស្សនេះជាច្រើនឆ្នាំបានមើលឃើញថាកម្ពុជាអាចមានសន្តិភាពនឹងការបង្រួបបង្រួមជាតិពិតប្រាកដបានលុះត្រាតែប្រជាពលរដ្ឋខ្មែរគ្រប់រូបទទួលបាននូវការគោរពសិទ្ធិរបស់ពួកគេបើតាមលោកកឹមសុខាក្នុងការធានាឲ្យមនុស្សគ្រប់រូបក្នុងសង្គមមួយទទួលបាននូវផលប្រយោជន៍និងសិទ្ធិ
ទ្ធិមូលដ្ឋានគឺពួកគេត្រូវការជាចាំបាច់ឲ្យមានការធានានិងគោរពនៅសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដើម្បីចូលរួមធ្វើការសម្រេចនៅជោគវាសនាអនាគតរបស់ខ្លួននិងប្រទេសជាតិដូច្នេះហើយលោកកឹមសុខាដែលកំពុងតែមានរឿងក្តីក្តាំនៅក្នុងតុលាការនិងកំពុងតែបាត់បង់សិទ្ធិធ្វើនយោបាយខ្លួនឯងផងនោះបានអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរគ្រប់និន្នាការទាំងអស់ជាពិសេសអ្នកដែលមានឥទ្ធិពលមានអំណាចចូលរួមលើកស្ទួយនិងគោរពសិទ្ធិមនុស្សដែលរួមទាំងសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដោយមិនត្រូវមានការរើសអើងនិងមិនត្រូវយកគ្នាជាសត្រូវសម្រាប់លោកកឹមសុខាការធ្វើដូចនេះគឺដើម្បីឲ្យមានបរិយាកាសនយោបាយមួយដែលមនុស្សខ្មែរគ្រប់រូបមានសិទ្ធិចូលរួមក្នុងជីវភាពនយោបាយដោយពុំមានការភ័យខ្លាចពលគឺមានតែការគោរពសិទ្ធិមនុស្សដោយពេញលេញទេដែលអាចនាំមកនូវស្ថិរភាពសន្តិភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពពិតប្រាកដក៏ប៉ុន្តែសម្រាប់រដ្ឋាភិបាលកម្ពុជាវិញគឺរដ្ឋាភិបាលតែងតែបានលើកស្ទួយសិទ្ធិមនុស្សជានិច្ចលោកកៅរ៉េមីប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានអះអាងថារដ្ឋាភិបាលកម្ពុជាមិនបានប្រងើយកន្តើយនឹងបញ្ហានេះទេហើយលោកបានគូបញ្ជាក់ទៀតថាកម្ពុជាមានច្បាប់ដែលមានលក្ខណៈល្អប្រសើរក្នុងការគាំទ្រដល់ការគោរពសិទ្ធិមនុស្សចំណែកឯរដ្ឋធម្មនុញ្ញកម្ពុជាវិញគឺសឹងតែនិយាយពីបញ្ហាការលើកស្ទួយនិងការគោរពសិទ្ធិមនុស្សនេះទាំងអស់តែម្ដងសូមបញ្ជាក់ថាបញ្ហាគោរពសិទ្ធិមនុស្សនៅកម្ពុជាជាពិសេសសិទ្ធិជួបជុំប្រមូលផ្ដុំនិងសិទ្ធិនយោបាយបានរងនៅការរិះគន់យ៉ាងខ្លាំងនារយៈពេលចុងក្រោយនេះមជ្ឈដ្ឋានជាតិនិងអន្តរជាតិខ្លះបានចង្អុលចំថារដ្ឋាភិបាលកម្ពុជាបានរឹតបន្តឹងនិងបំពានសិទ្ធិមនុស្សតាមរយៈការដកសិទ្ធិនយោបាយក៏ដូចជាការចាប់ខ្លួនសកម្មជនបកប្រឆាំងសិទ្ធិមនុស្សនិងសកម្មជនបរិស្ថានដាក់ពន្ធនាគារជាដើមក៏ប៉ុន្តែរដ្ឋាភិបាលកម្ពុជាបានអះអាងម្ដងជាពីរដងថាទាំងអស់នេះគឺជាការអនុវត្តទៅតាមច្បាប់របស់កម្ពុជានឹងថាសិទ្ធិមនុស្សគឺមិនអាចត្រូវបានយកទៅប្រើប្រាស់ដើម្បីបំពានច្បាប់បានឡើយនៅក្នុងទិវាសិទ្ធិមនុស្សអន្តរជាតិនេះដែរអង្គការសង្គមស៊ីវិលចំនួន67ស្ថាប័នបានចេញសេចក្តីថ្លែងការណ៍រួមមួយស្នើដល់រដ្ឋាភិបាលកម្ពុជាឲ្យគោរពគោលការណ៍លទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងកាតព្វកិច្ចសិទ្ធិមនុស្សឲ្យស្រីពេជ្រជួនសេចក្តីរាយការណ៍សេចក្តីថ្លែងការណ៍នេះធ្វើឡើងបន្ទាប់ពីក្រុមអង្គការសង្គមស៊ីវិលទាំងនេះបានជួបប្រជុំគ្នាដោយចំនួនមនុស្សតិចតួចនៅអង្គការសង្ត្រាល់អង្គការសង្គមស៊ីវិលទាំង67បានសម្ដែងនៅក្តីព្រួយបារម្ភអំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាពាក់ព័ន្ធនឹងឆន្ទៈក្នុងការលើកកម្ពស់សិទ្ធិមនុស្សនិងការអភិវឌ្ឍច្បាប់រួមមានច្បាប់ស្តីពីការគ្រប់គ្រងប្រតិជាតិស្ថិតក្នុងភាពអាសន្នការធ្វើវិសោធនកម្មច្បាប់មាត្រាមួយចំនួននៃច្បាប់ស្តីពីសហជីពច្បាប់ស្តីពីដាប់ធ្នាប់សាធារណៈសេចក្តីព្រាងច្បាប់អនុក្រឹត្យស្តីអំពីការបង្កើតច្រកទ្វារអ៊ីនធឺណិតជាតិនិងសេចក្តីព្រាងច្បាប់ស្តីពីឧក្រិដ្ឋកម្មប្រព័ន្ធបច្ចេកវិទ្យាបន្ថែមពីនេះដែរអង្គការសង្គមស៊ីវិលទាំង67យល់ឃើញថាសេរីភាពមូលដ្ឋានដែលមានដូចជាសេរីភាពនៃការបញ្ចេញមតិការជួបជុំដោយសន្តិវិធីនិងចងក្រងសហគមន៍នៅតែកំពុងបន្តរងការរំលោភបំពានធ្ងន់ធ្ងរដែលជាការលំអានគួរឲ្យព្រួយបារម្ភនៅកម្ពុជានៅរយៈពេលពី3ឆ្នាំចុងក្រោយនេះទន្ទឹមនឹងគ្នានេះដែរសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាកម្ពុជាក៏បានស្នើឲ្យរដ្ឋាភិបាលគោរពដល់ទូនីតិរបស់អ្នកសារព័ត៌មាននៅកម្ពុជាដោយបញ្ឈប់រាល់ការវាយប្រហារធ្វើទុកបុកម្នេញនិងដោះលែងអ្នកសារព័ត៌មានដែលកំពុងជាប់ពន្ធនាគារដោយសារការអនុវត្តនៅវិជ្ជាជីវៈខ្លួនលើសពីនេះកម្ពុជាក៏អំពាវនាវឲ្យរដ្ឋាភិបាលធានាដល់សុវត្ថិភាពនិងសន្តិសុខដល់អ្នកសារព័ត៌មានជាពិសេសក្នុងអំឡុងពេលជំងឺ COVID-19 ដើម្បីឲ្យពួកគេអាចអនុវត្តសិទ្ធិសេរីភាពរបស់ពួកគេប្រកបដោយវិជ្ជាជីវៈនិងសុវត្ថិភាពរីឯរដ្ឋាភិបាលឯនោះវិញប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកកៅរ៉េមីនេះឱកាសនេះដែរបានធ្វើការវិតម្លៃខ្ពស់ចំពោះស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាថាជាប្រទេសដែលមានស្ថានភាពសិទ្ធិមនុស្សឈានមុខគេទាំងនៅក្នុងតំបន់និងអាស៊ានលោកកៅរ៉េមីបានអះអាងថារដ្ឋាភិបាលបានបដិញ្ញាចិត្តនិងកំពុងប្រតិបត្តិដោយយកចិត្តទុកដាក់ក្នុងការលើកកម្ពស់សិទ្ធិមនុស្សនិងតម្លៃនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាអ្នកវិភាគសង្គមលោកសេងសារីនៅថ្ងៃទី10ធ្នូនេះដែរបានលើកឡើងថាច្រកចេញដែលល្អបំផុតសម្រាប់ស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាគឺចាំបាច់មានការចូលរួមពីភាគីពាក់ព័ន្ធនានារួមមានប្រមុខរដ្ឋាភិបាលអ្នកនយោបាយនិងអង្គការសង្គមស៊ីវិលចូលតុ
ចរចាដោយគិតពីផលប្រយោជន៍ជាតិជារួមសូមរំលឹកជូនថាកាលពីខែសីហាឆ្នាំ2020រដ្ឋាភិបាលកម្ពុជាបានសម្រេចលុបចោលទិវាមនុស្សអន្តរជាតិ10ធ្នូចេញពីថ្ងៃឈប់សម្រាកជាតិជាផ្លូវការដែលធ្វើឲ្យអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិចេញមកប្រតិកម្មសេចក្តីសម្រេចនេះថាជាការរារាំងដល់ប្រជាពលរដ្ឋក្នុងការប្រារព្ធពិធីអាចផ្លិចពីនិយមន័យនៃសិទ្ធិសេរីភាពបាត់បង់ឱកាសក្នុងការលើកកម្ពស់សិទ្ធិមនុស្សនៅក្នុងសង្គមនិងធ្វើឲ្យមានការរិះគន់ពីសហគមន៍អន្តរជាតិលោកនរោត្តមសីហមុនីនិងព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមេដាជាតិខ្មែរទ្រង់សពព្រះរាជហឫទ័យប្រោសព្រះរាជទានព្រះរាជទ្រព្យសរុបចំនួន$1 លានទៅដល់រដ្ឋាភិបាលកម្ពុជាដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 ព្រះរាជកាយវិការដ៏ខ្ពង់ខ្ពស់ប្រកបដោយមនុស្សធម៌របស់ព្រះអង្គទាំងទ្វេផ្ដល់ជូនតាមរយៈលោករដ្ឋមន្ត្រីសុខាភិបាលមុំប៊ុនហេងដែលបានចូលក្រាបបង្គំគាល់នាព្រឹកថ្ងៃប្រហោះនេះសូមជម្រាបជូនដែរថាគិតត្រឹមពេលនេះថវិកាដែលរដ្ឋាភិបាលបានទទួលពីសប្បុរសជននានាដែលបានចូលរួមបរិច្ចាគសម្រាប់ទិញវ៉ាក់សាំងប្រឆាំង COVID-19 ចំនួន$1 លានសម្រាប់កម្ពុជាមានចំនួនប្រមាណជា$30 លានហើយយើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងអាមេរិកដែលមានក្រុមហ៊ុន Pfizer និង BioNTech ផងបានផលិតវ៉ាក់សាំងបង្ការជំងឺ COVID-19 មុនគេក្នុងលោកហើយបានបង្ហាញដំណាភាពបំផុតនៅក្នុងរឿងសុវត្ថិភាពនិងប្រសិទ្ធភាពរបស់វ៉ាក់សាំងនៅមុនពេលដែលសម្រេចអនុញ្ញាតឲ្យប្រើប្រាស់វ៉ាក់សាំងបង្ការជំងឺ COVID-19 នៅអាមេរិកអាជ្ញាធរឱសថអាមេរិកបានផ្ដល់សម្លេងដល់ក្រុមអ្នកជំនាញឯករាជ្យដែលត្រូវពិភាក្សាដេញដោលជាសាធារណៈនៅថ្ងៃប្រហោះនេះជុំវិញប្រសិទ្ធភាពនិងសុវត្ថិភាពរបស់វ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer និង BioNTech នៅអឺរ៉ុបឯណោះវិញទីភ្នាក់ងារត្រួតពិនិត្យឱសថសហភាពអឺរ៉ុបដែលអាជ្ញាធរមានសមត្ថកិច្ចពិនិត្យនិងផ្ដល់ការអនុញ្ញាតឲ្យប្រើប្រាស់វ៉ាក់សាំងបង្ការជំងឺ COVID បានអះអាងកាលពីថ្ងៃពុធម្សិលមិញថាខ្លួនបានរងការវាយប្រហាររបស់ចៅអ៊ីនធឺណិតដែលបានចូលទៅលួចយកឯកសារពាក់ព័ន្ធនឹងក្រុមហ៊ុន Pfizer និង BioNTech យើងនឹងវិលមកនិយាយអំពីរឿងរ៉ាវវ៉ាក់សាំងប្រឆាំង COVID-19 របស់ក្រុមហ៊ុនអាមេរិកឡើងវិញនៅក្នុងនេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនាពេលបន្តិចទៀតដោយមានអន្តរាគមន៍ពីជាងបុប្ផានៅសហភាពអឺរ៉ុបត្រូវបើកជំនួបកម្ពុជារបស់ខ្លួននៅថ្ងៃប្រហ័សទី10ខែធ្នូនិងថ្ងៃសុក្រទី11ខែធ្នូដើម្បីរកដំណោះស្រាយឲ្យប្រធានបទជាច្រើនមានជាអាចផែនការផ្ដល់សន្ទុះសេដ្ឋកិច្ចក្រោយវិបត្តិ COVID-19 ការប្រយុទ្ធប្រឆាំងនឹងភេរវនិយមនិងការស្វែងរកលទ្ធភាពដាក់ទណ្ឌកម្មលើទូគីឡាក់បន្ថែមពីលើសំណុំរឿងធំនិងដ៏ធ្ងន់ធ្ងរទាំងនេះជំនួបកម្ពុជាអឺរ៉ុបត្រូវប្រឈមនឹងការដោះស្រាយវិបត្តិ Brexit មួយទៀតដែលនៅ3សប្តាហ៍មុនអង់គ្លេសផ្ដាច់ចេញជាផ្លូវការពីអឺរ៉ុបការចរចាត្រូវជាប់គាំងទាំងស្រុងអៀងសុកមិញជូនសេចក្តីរាយការណ៍វិបត្តិ Brexit នឹងក្លាយជាប្រធានបទនៃជំនួបកម្ពុជាអឺរ៉ុបថ្ងៃនេះដែរក៏ប៉ុន្តែជោគវាសនានៃទំនាក់ទំនងអឺរ៉ុបជាមួយអង់គ្លេសក្រោយ Brexit នឹងត្រូវសម្រេចនៅថ្ងៃអាទិត្យទី13ធ្នូអឺរ៉ុបនិងអង់គ្លេសបានឲ្យពេលគ្នាចំនួន3ថ្ងៃទៀតសម្រាប់ចរចាក្រែងអាចរកកិច្ចព្រមព្រៀងបាននេះគឺជាសេចក្តីសម្រេចរបស់នាយករដ្ឋមន្ត្រីអង់គ្លេសនិងលោកស្រីប្រធានគណៈកម្មការអឺរ៉ុបនៅយប់មិញមានន័យថាការចរចាត្រូវចាប់ផ្ដើមមានសន្ទុះថ្មីជាមួយនឹងក្តីសង្ឃឹមថានឹងអាចទម្លាយភាពទាល់ច្រកឲ្យបានមុនថ្ងៃទី31ធ្នូ2020ថ្ងៃដែលអង់គ្លេសត្រូវផ្ដាច់ចេញពីសហភាពអឺរ៉ុបជាស្ថាពរចំណែកឯផែនការផ្ដល់សន្ទុះសេដ្ឋកិច្ចក្រោយវិបត្តិ COVID-19 ទំហំ$750,000 លាននិងផែនការថវិកាអឺរ៉ុបឆ្នាំ2021ដល់ឆ្នាំ2027ដែលជាប់គាំងដោយវេតូរបស់ហុងគ្រីនិងប៉ូឡូញនោះទំនងជានឹងអាចរកច្រកចេញឃើញរដ្ឋជាសមាជិកទាំង27ត្រូវផ្ដល់ការព្រមព្រៀងនៅក្នុងជំនួបនេះលើយន្តការចែកចាយមូលនិធិអឺរ៉ុបដោយរដ្ឋនីមួយៗអាចមានលទ្ធភាពប្តឹងទៅតុលាការយុត្តិធម៌អឺរ៉ុបផងមុននឹងអាចចាប់ផ្ដើមអនុវត្តបានតាមរយៈការព្រមព្រៀងបែបនេះផែនការផ្ដល់សន្ទុះសេដ្ឋកិច្ចក្រោយ COVID ត្រូវទម្លាយឯបញ្ចប់ថវិកាអឺរ៉ុបវិញក៏អាចចេញជារូបរាងគ្រាន់តែត្រូវការប្រើពេលវេលាបន្ថែមជាច្រើនខែទៀតតែប៉ុណ្ណោះតែប្រមុខដឹកនាំសហភាពអឺរ៉ុបនឹងរកឃើញការព្រមព្រៀងគ្នាយ៉ាងឆាប់រហ័សលើកិច្ចសហការប្រយុទ្ធប្រឆាំងនឹង COVID-19 កុំឲ្យអឺរ៉ុបជួបរលកចម្លងរាតត្បាតជាលើកទី3
ទណ្ឌកម្មលើទូគីជាសំណុំរឿងដ៏រសើបមួយទៀតដែលសហភាពអឺរ៉ុបត្រូវសម្រេចនៅក្នុងជំនួបថ្ងៃនេះដែរអ្វីបើសហភាពអឺរ៉ុបទាំងអស់បានបង្ហាញសាមគ្គីភាពជាធ្លុងមួយមិនពេញចិត្តនឹងទង្វើរបស់ទូគីក្នុងការរុករកឧស្ម័ននៅសមុទ្រមេឌីទែរ៉ាណេត្រង់តំបន់ជាប់ចំនួនជាមួយនឹងក្រិចនិងស៊ីបមែនក៏ប៉ុន្តែទំហំនៃទណ្ឌកម្មទំនងជាពិបាកកំណត់ពីព្រោះផលប្រយោជន៍មានខុសគ្នាអឺរ៉ុបទំនងជាត្រឹមតែអាចបង្ហាញជំហរដាច់ខាតដាក់ទូគីតែប៉ុណ្ណោះពីព្រោះប្រទេសជាសមាជិកជាច្រើនរួចមកហើយមានជាអាល្លឺម៉ង់អ៊ីតាលីនិងប៉ូឡូញបានបដិសេធរួចជាស្រេចថានឹងមិនយកទណ្ឌកម្មសេដ្ឋកិច្ចឬបម្រាមណាមួយមកដាក់លើសមាជិកអង្គការអូតង់ដូចគ្នាទេចាគួរកត់សម្គាល់ដែរថាក្រៅពីបញ្ហា Brexit បញ្ហាអាកាសធាតុក៏ជាប្រធានបទក្តៅគគុកមួយសម្រាប់ជំនួបកំពូលសហភាពអឺរ៉ុបនេះដែររដ្ឋជាសមាជិកទាំងអស់ត្រូវបញ្ជាអំពីកម្មវត្ថុនៃការកាត់បន្ថយឧស្ម័នផ្ទះកញ្ចក់របស់ខ្លួនពីពេលនេះដល់ឆ្នាំ2030គណៈកម្មការអឺរ៉ុបបានស្នើបង្កើនកម្មវត្ថុកាត់បន្ថយឧស្ម័នពុលដល់ 55% នៅឆ្នាំ2030បើប្រៀបធៀបទៅនឹងឆ្នាំ1990ទល់នឹងកម្មវត្ថុមុនដែលកំណត់ត្រឹមតែ 40% ស្ដីអំពីបញ្ហាអាកាសធាតុនេះដែរអ្វីបើវិបត្តិ COVID-19 បានជួយបញ្ចុះការបញ្ចេញឧស្ម័នផ្ទះកញ្ចក់បានយ៉ាងច្រើននៅក្នុងអំឡុងឆ្នាំ2020នេះក្តីក៏ប៉ុន្តែការចុះថយនេះគ្មានឥទ្ធិពលគួរជាកត់សម្គាល់សម្រាប់សង្គ្រោះផែនដីទេបើតាមអង្គការសហប្រជាជាតិភពផែនដីនៅតែស្ថិតនៅក្នុងការវិវត្តទៅរកការឡើងកម្ដៅ3អង្សានៅចុងសតវត្សរ៍នេះដដែលពលគឺមិនដូចកម្មវត្ថុកំណត់ឡើងនៅក្នុងកិច្ចព្រមព្រៀងអាកាសធាតុក្រុងប៉ារីកាលពី5ឆ្នាំនោះឡើយយើងស្ដាប់អៀងសុកមិញ3ថ្ងៃមុនបើកជំនួបកំពូលស្ដីអំពីអាកាសធាតុអន្តរជាតិដើម្បីជំរុញឲ្យពិភពលោកគោរពពាក្យបដិញ្ញាទប់ស្កាត់ការឡើងកម្ដៅអាកាសធាតុត្រឹម 1.5 អង្សាឬ 2 អង្សាយ៉ាងច្រើនបើប្រៀបធៀបទៅនឹងសម័យមុនឧស្សាហកម្មនោះកម្មវិធីបរិស្ថានរបស់អង្គការសហប្រជាជាតិបានទាញសញ្ញាអាសន្នថ្មីនិងបានព្រមានថាភពផែនដីកំពុងតែធ្វើដំណើរក្នុងទិសដៅនៃការឡើងកម្ដៅ 3.2 អង្សាបន្ទោះបីជាគ្រប់គ្នាសម្រាប់តាមផែនការនៃកិច្ចព្រមព្រៀងអាកាសធាតុក្រុងប៉ារីយ៉ាងណាក៏ដោយបើចង់មានសង្ឃឹមកម្រិតការឡើងកម្ដៅនៃភពផែនដីត្រឹម 1.5 អង្សាបានពិភពលោកត្រូវកាត់បន្ថយឧស្ម័នផ្ទះកញ្ចក់ 7.6% ក្នុងមួយឆ្នាំចាប់ពីឆ្នាំ2020ដល់ឆ្នាំ2030នេះបើតាមការបញ្ជាក់របស់ភ្នាក់ងារអង្គការសហប្រជាជាតិដោយបន្ថែមទៀតថាការបញ្ចេញឧស្ម័នផ្ទះកញ្ចក់បានកើនឡើងជារៀងរាល់ឆ្នាំជាមធ្យម 1.5% ក្នុងមួយឆ្នាំនៅទសវត្សរ៍ចុងក្រោយនេះនឹងបានឡើងដល់កម្រិតកំពូលនៅឆ្នាំ2019នៅឆ្នាំ2020ដែលហេតុ COVID-19 ការបញ្ចេញឧស្ម័នពុលជាពិសេសឧស្ម័នកាបូនិកបានចុះអស់ 7% បើតាមរបាយការណ៍ប្រចាំឆ្នាំរបស់អង្គការសហប្រជាជាតិដដែលនេះការបញ្ចេញឧស្ម័នផ្ទះកញ្ចក់ក្នុងឆ្នាំមានវិបត្តិ COVID-19 នេះស្របទាំងស្រុងតាមកម្មវត្ថុរបស់កិច្ចព្រមព្រៀងទីក្រុងប៉ារីប៉ុន្តែដំណោះស្រាយអាកាសធាតុមិនអាចរំពឹងទៅលើការបិទគប់ពិភពលោកផ្អាកការសិក្សារបស់ក្មេងជាង 1,900 លាននាក់នោះឡើយដូច្នេះការផ្ដល់សន្ទុះសេដ្ឋកិច្ចក្រោយ COVID-19 ត្រូវតែគិតគូរយ៉ាងខ្លាំងដល់បរិស្ថានប្រសិនបើចង់បញ្ជៀសពិភពលោកពីមហន្តរាយផែនការផ្ដល់សន្ទុះក្រោយ COVID-19 ដែលគាំទ្រដោយផ្ទាល់និងទ្រទ្រង់ធំលើវិស័យហេដ្ឋារចនាសម្ព័ន្ធបច្ចេកវិទ្យាលុបបំបាត់កាបូនកាត់បន្ថយជំនួយធ្យូងថ្មនិងបិទបញ្ចប់មជ្ឈមណ្ឌលថាមពលដើរដោយធ្យូងថ្មអភិវឌ្ឍដំណោះស្រាយបែបថាមពលធម្មជាតិនិងបញ្ចប់ការកាប់ព្រៃឈើអាចជួយកាត់បន្ថយការបញ្ចេញឧស្ម័នផ្ទះកញ្ចក់បាន 25% នៅឆ្នាំ2030និងផ្ដល់ឱកាសទប់ស្កាត់ការឡើងកម្ដៅអាកាសធាតុឲ្យនៅក្រោម 2 អង្សាបានដល់ទៅ 66% នេះបើតាមអង្គការសហប្រជាជាតិដដែលវិទ្យុបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយអាវស្រីពេជ្រដែលថ្ងៃនេះស្រីពេជ្របានសម្ភាសលោកចិនម៉ាលីនអនុប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរៀបចំជូនដោយជាងបូផាបន្ទាប់មកជាបទយកការរៀបចំជូនដោយអឹមណាវិននិងចុងក្រោយបង្អស់គឺជានាទីខ្ញុំនិយាយពីភាសារៀបចំជូនដោយហែលសម្បត្តិញៀវប្រចាំថ្ងៃភ្ញៀវប្រ
ប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE នារាត្រីនេះគឺលោកចិនម៉ាលីនអនុប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានាថ្ងៃទី10ខែធ្នូដែលជាទិវាសិទ្ធិមនុស្សអន្តរជាតិនេះលោកចិនម៉ាលីបានស្នើដល់អង្គការសង្គមស៊ីវិលនៅកម្ពុជាឲ្យមានការយោគយល់និងធ្វើការងារសិទ្ធិមនុស្សរបស់ខ្លួនឆ្លើយតបទៅនឹងស្ថានភាពនិងកាលៈទេសៈជាក់ស្ដែងដោយមិនយកបញ្ហាសិទ្ធិមនុស្សមកធ្វើជារបៀបវារៈនយោបាយលោកបានបញ្ជាក់អះអាងថារដ្ឋាភិបាលកម្ពុជានៅតែបន្តឲ្យតម្លៃខ្ពស់និងកំពុងតែប្រតិបត្តិកិច្ចការងារពាក់ព័ន្ធទៅនឹងសិទ្ធិមនុស្សនេះឲ្យបានយ៉ាងល្អតទៅនេះជាបទសម្ភាសន៍រវាងអោស្រីពេជ្រនិងលោកចិនម៉ាលីនជាដំបូងនាងខ្ញុំសូមជម្រាបសួរអាដាមចិនម៉ាលីនចា៎បាទជំរាបសួរបាទអរគុណអាដាមដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ AFE បានធ្វើកិច្ចសម្ភាសន៍ជាមួយអាដាមតាមរយៈទូរស័ព្ទនៅថ្ងៃនេះគឺជាខួបលើកទី72នៃទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូហើយក៏ជាលើកទី1ដែរដែលមិនត្រូវបានប្រារព្ធធ្វើឡើងជាឱឡារិកដូចពេលមុនពលគឺទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូមិនមែនជាថ្ងៃឈប់សម្រាកជាតិជាផ្លូវការទៀតឡើយហើយឆ្លៀតក្នុងឱកាសនេះតើរដ្ឋាភិបាលឲ្យតម្លៃយ៉ាងដូចម្តេចចំពោះទិវាសិទ្ធិមនុស្ស10ធ្នូលើកទី72នេះដែរតើអាដាមរដ្ឋាភិបាលបានឲ្យតម្លៃទៅលើការងារសិទ្ធិមនុស្សនេះណាតាមរយៈការរៀបចំនៅក្របខ័ណ្ឌច្បាប់ក្របខ័ណ្ឌគោលនយោបាយក៏ដូចជាស្ថាប័នក្នុងការគ្រប់គ្រងលើកស្ទួយនឹងការការពារសិទ្ធិនេះលើគ្រប់វិស័យណាក៏តែគាត់ថាការងារសិទ្ធិមនុស្សនេះវាមិនមែនអាស្រ័យទៅលើការឈប់សម្រាកមួយថ្ងៃនឹងហើយប្រពៃទិវាជានិមិត្តរូបនោះទេយើងឲ្យតម្លៃទៅលើកម្មភាពទៅលើគោលនយោបាយនិងការវិវត្តជាក់ស្ដែងទាក់ទងស្ថានភាពសិទ្ធិមនុស្សរបស់ពលរដ្ឋកម្ពុជានៅគ្រប់វិស័យរួមមានផ្នែកសេដ្ឋកិច្ចសង្គមវប្បធម៌ពលរដ្ឋនយោបាយជាពិសេសគឺសុខសន្តិភាពស្ថិរភាពសង្គមនិងការរីកចម្រើននៃជីវភាពរស់នៅរបស់ប្រជាពលរដ្ឋជាប្រចាំថ្ងៃអានេះដែលជាការងារសិទ្ធិមនុស្សជាចម្បងដែលរដ្ឋាភិបាលយកចិត្តទុកដាក់បាទតើរដ្ឋាភិបាលបានធ្វើអ្វីខ្លះដែរទៅអាដាមដើម្បីជាការប្រារព្ធក៏ដូចជាការបង្ហាញនៃឆន្ទៈក្នុងការលើកកម្ពស់សិទ្ធិមនុស្សឬក៏ដូចជាការប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូនេះចា៎ជាធម្មតាពេលកន្លងមកគឺថារដ្ឋាភិបាលតាមរយៈគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានឹងយើងគោរពជាពិធីជួបជុំគ្នាណាដោយអញ្ជើញគ្រប់ភាគីពាក់ព័ន្ធមកធ្វើការជួបជុំគ្នាមានការថ្លែងសារពាក់ព័ន្ធទៅនឹងការអប់រំការផ្សព្វផ្សាយមានការចាក់ spot វីដេអូនិងការតាំងលើបដាផ្សេងដែលមានន័យខ្លឹមសារជាការអប់រំការលើកស្ទួយសិទ្ធិមនុស្សនេះប៉ុន្តែដោយសារតែឆ្នាំនេះយើងជួបប្រទះនៅការរីករាលដាលនៃការឆ្លង COVID-19 នេះគឺថាស្ថានភាពនេះមិនអនុញ្ញាតឲ្យយើងធ្វើពិធីជួបជុំគ្នាបានជាទូទៅធំដោយរាល់ឆ្នាំនៅពេលកន្លងមកអញ្ចឹងទេយើងនៅតែធ្វើការប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូដែរក៏ប៉ុន្តែយើងមិនធ្វើការជួបជុំគ្នានោះទេគឺយើងរៀបចំជា spot វីដេអូអប់រំខ្លីពាក់ព័ន្ធទៅនឹងសិទ្ធិមនុស្សនេះជាពិសេសគឺពាក់ព័ន្ធទៅនឹងសិទ្ធិមនុស្សនិងសន្តិភាពតើសន្តិភាពមានលក្ខខណ្ឌដូចខ្លះហើយសន្តិភាពវានាំឲ្យមានការរីកចម្រើននៃការពិវត្តនិងនាំឲ្យមានការគាំពៀនៃការទស្សនសិទ្ធិមនុស្សនេះយ៉ាងដូចខ្លះហើយយើងរៀបចំ spot វីដេអូមួយទៀតគឺប្រសាសន៍របស់អាដាមកែរនីរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មាធិការសិទ្ធិមនុស្សដែលធ្វើការថ្លែងសារខ្លីមួយក្នុងន័យអប់រំផ្សព្វផ្សាយដល់ប្រជាពលរដ្ឋអំពីការអនុវត្តសិទ្ធិនិងស្ថានភាពសិទ្ធិមនុស្សក៏ដូចជាវឌ្ឍនភាពពាក់ព័ន្ធដល់ការងារសិទ្ធិមនុស្សនៅកម្ពុជានៅពេលបច្ចុប្បន្នជាមួយនឹងគ្នានេះដែរអង្គការសង្គមស៊ីវិលជាច្រើនបានរួមគ្នាប្រារព្ធពិធីហើយនឹងឲ្យតម្លៃយ៉ាងខ្លាំងមែនទែនទៅលើទិវាសិទ្ធិមនុស្ស10ធ្នូនេះហើយក្រុមអង្គការសង្គមស៊ីវិលទាំងនោះផងដែរក៏បានបង្ហាញពីកង្វល់ខ្លួនថារដ្ឋាភិបាលហាក់ដូចជាខ្វះឆន្ទៈក្នុងការគោរពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដែលមានចែងនៅក្នុងសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សនិងរដ្ឋធម្មនុញ្ញកម្ពុជាតើអាដាមមានការឆ្លើយតបបែបណាចំពោះការលើកឡើងបែបនេះតើអាដាមបាទខ្ញុំឃើញមានការទាមទាររបស់សង្គមស៊ីវិលមួយចំនួនឲ្យមានថ្ងៃឈប់សម្រាក10ធ្នូហើយមានការទាមទារឲ្យមានការជួបជុំគ្នាជាចុងជ័យធំក្នុងការប្រពៃទិវាសិទ្ធិមនុស្ស10ធ្នូនេះហើយជាទស្សនៈប្រកខ្ញុំយល់ឃើញថាការទាមទារនេះវាមិនស្របទៅនឹងកលៈទេសៈនាពេលបច្ចុប្បន្នណាដែលរដ្ឋាភិបាលកំពុងតែធ្វើការទប់ស្កាត់នៃការរីករាលដាលនៃការឆ្លង COVID-19 ចូលដល់សហគមន៍នេះអញ្ចឹងការជួបជុំរបស់គាត់នឹងវាអាចនាំឲ្យមានហានិភ័យទៅដល់សង្គមជាតិទៅដល់ប្រជាជាតិទាំងមូលណាស្ថានភាពសិទ្ធិមនុស្សនេះវាមិនមែនធ្លាក់ចុះឬក៏ដើរថយចុះដោយសារតែមិនបានឈប់មួយថ្ងៃនឹងឬក៏មិនបានប្រពៃទិវាជួបជុំគ្នាក្នុងទីធំតែមួយថ្ងៃនោះទេវាអាស្រ័យទៅលើឆន្ទៈអាស្រ័យលើកម្មវិធីគោលនយោបាយណានិងការងារជាក់ស្ដែងក្នុងការលើកស្ទួយសិទ្ធិមនុស្សនៅកម្ពុជានេះអ
ចឹងជាទស្សនៈខ្ញុំគិតថាក្នុងកលៈទេសៈបែបនេះក្រុមអង្គការសង្គមស៊ីវិលនឹងគួរតែរួមគ្នាធ្វើកម្មវិធីជាមួយរដ្ឋាភិបាលណាក្នុងមានជាដៃគូដើម្បីទប់ស្កាត់នៅការរីករាលដាលការឆ្លង COVID-19 នេះចូលក្នុងសហគមន៍ចំណុចមួយទៀតខ្ញុំឃើញថាក្នុងទិវា10ធ្នូនេះគាត់មានការថ្លែងសារជាលក្ខណៈនយោបាយក្នុងការវិភាគរិះគន់លើរដ្ឋាភិបាលពាក់ព័ន្ធនឹងយន្តការនៃការអនុវត្តច្បាប់ខ្ញុំថាការថ្លែងសារដែលមានចរិតជាលក្ខណៈនយោបាយនេះវាអត់ឆ្លើយតបទៅនឹងស្ថានភាពពិតជាក់ស្ដែងពាក់ព័ន្ធទៅនឹងស្ថានភាពទីនៅកម្ពុជាហើយការថ្លែងសារនេះខ្ញុំមិនដឹងយ៉ាងម៉េចទេខ្ញុំមិនដឹងថាគាត់មានរបៀបបរិយាអញ្ចឹងមកដែលធ្វើជារៀងរាល់ឆ្នាំឬមួយក៏មានការប្រកបវិជ្ជាពីម្ចាស់ជំនួយឬក៏ធ្វើដើម្បីប្រកបចិត្តម្ចាស់ជំនួយព្រោះគាត់តែធ្វើបែបហ្នឹងជារៀងរាល់ឆ្នាំហើយអត់មានមូលដ្ឋានអីទេការចោទប្រកាន់ការរិះគន់ធានាការច្បាប់របស់សមត្ថកិច្ចនេះហើយខ្លឹមសារអត្ថន័យសាររបស់គាត់នេះក៏វាផ្ទុយទៅនឹងរដ្ឋធម្មនុញ្ញនិងច្បាប់ជាតិរបស់កម្ពុជាដែរដូចជាការទាមទារឬការដាក់សម្ពាធឲ្យតុលាការទម្លាក់ចោលបទចោទឲ្យតុលាការធ្វើការដោះលែងអានឹងជាសមត្ថកិច្ចរបស់ស្ថាប័នតុលាការដែលជាស្ថាប័នឯករាជ្យអញ្ចឹងការទាមទារការដាក់សម្ពាធនេះគឺជាការបំពានច្បាប់បំពានរដ្ឋធម្មនុញ្ញរបស់កម្ពុជាតែផ្ទុយទៅវិញប្រសិនបើគាត់យល់ឃើញថាជនជាប់ចោទទាំងអស់នោះមិនមានពិរុទ្ធនៃការចោទគាត់ត្រូវចូលរួមក្នុងដំណើរការនីតិវិធីរបស់តុលាការហើយធ្វើការពិគ្រោះតាមផ្លូវច្បាប់បង្ហាញសក្ខីកម្មផ្ោះតាំងឲ្យបានរឹងមាំមកដោយការដាក់បន្ទុកមិនមែនឆ្លៀតឱកាសយកទិវា10នេះធ្វើជារបៀបបរិយានយោបាយដើម្បីថ្លែងសារនយោបាយធ្វើការរិះគន់ធ្វើការវិហារដោយមិនមានមូលដ្ឋានអ្វីនោះទេក៏តែផ្ទុយទៅវិញខ្ញុំគិតថាប្រសិនបើពួកគាត់ថ្លែងសារជាលក្ខណៈអប់រំផ្សព្វផ្សាយអំពីសិទ្ធិមនុស្សច្បាប់ធ្វើម៉េចឲ្យប្រជាពលរដ្ឋបានយល់ច្បាស់ពីសិទ្ធិមនុស្សសិទ្ធិសេរីភាពរបស់ខ្លួនហើយអនុវត្តសិទ្ធិសេរីភាពរបស់ខ្លួនឲ្យបានត្រឹមត្រូវតាមក្របខ័ណ្ឌច្បាប់ដើម្បីកុំឲ្យបំពានទៅសិទ្ធិសេរីភាពអ្នកដទៃប៉ះពាល់ដល់សន្តិសុខសង្គមសម្រាប់គ្រប់ចាត់នេះជាការល្អជាងវាមានប្រយោជន៍សម្រាប់ប្រជាជាតិទាំងមូលជាងបាទជាការថ្លែងសារនយោបាយមានលក្ខណៈគឺថារិះគន់ឲ្យមិនមានមូលដ្ឋានហើយមិនឆ្លើយតបទៅនឹងការចាត់ជាក់ស្ដែងនៅកម្ពុជាបាទដោយមានមតិលើកឡើងថាសេរីភាពជាមូលដ្ឋានដែលមានដូចជាសេរីភាពនៃការបញ្ចេញមតិការជួបជុំដោយសន្តិវិធីនិងការចងក្រងសហគមន៍ក៏ដូចជាការអភិវឌ្ឍច្បាប់នៅកម្ពុជាមួយចំនួននៅតែកំពុងបន្តរងការរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរដែលវាជាលំអានគួរឲ្យបារម្ភនៅកម្ពុជានារយៈពេលប្រមាណឆ្នាំចុងក្រោយនេះតែអាយដាមមើលឃើញថារដ្ឋាភិបាលបានធ្វើការឆ្លើយតបដោយសកម្មឬយ៉ាងណាដែរទៅចំពោះការដោះស្រាយបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាចា៎ការវិតម្លៃនេះអានឹងគឺជាទស្សនៈនៃការយល់ឃើញការវិតម្លៃដែលផ្អែកទៅលើនិន្នាការនយោបាយរបស់គាត់ទេសម្រាប់កម្ពុជាយើងគិតថានេះមិនមែនជាការរឹតបន្តឹងសិទ្ធិភាពនៃការបញ្ចេញមតិការជួបជុំសម្ដែងមតិដោយសន្តិវិធីអីទេពីព្រោះក្នុងរដ្ឋធម្មនុញ្ញរបស់កម្ពុជាគឺយើងធានានូវសិទ្ធិសេរីភាពជាមូលដ្ឋានទាំងអស់នេះក៏ប៉ុន្តែរដ្ឋធម្មនុញ្ញក៏បានបញ្ញត្តិដែរថាការអនុវត្តសិទ្ធិសេរីភាពទាំងអស់នេះគឺត្រូវស្ថិតនៅក្នុងស្ថានភាពច្បាប់អញ្ចឹងសម្រាប់កម្ពុជាវាជាទៅលើអ្នកដែលអនុវត្តសិទ្ធិដែលបំពានរដ្ឋធម្មនុញ្ញបំពានច្បាប់បំពានសិទ្ធិសេរីភាពអ្នកដទៃប៉ះពាល់ទៅដល់សន្តិសុខជាតិសម្រាប់ស្នងសាធារណៈអានេះគឺជាវិធានការចាំបាច់តាមគោលការណ៍ច្បាប់គោលការណ៍ប្រជាធិបតេយ្យនីតិរដ្ឋដើម្បីការពារថែរក្សាសម្រាប់ស្នងសាធារណៈសន្តិសុខសង្គមនិងប្រយោជន៍ប្រជាជាតិជារួមវាមិនមែនជាការនៃការរឹតបន្តឹងសិទ្ធិសេរីភាពអីនោះទេណាហើយសកម្មភាពដែលជាការបំពានច្បាប់បំពានរដ្ឋធម្មនុញ្ញប៉ះពាល់សិទ្ធិសេរីភាពរដ្ឋតីបង្កភាពចលាចលណាញុះញង់ឲ្យមានអំពើហិង្សាប៉ះពាល់ទៅដល់សម្ដាប់ធ្នាប់សាធារណៈសន្តិសុខសង្គមមិនមែនជាការអនុវត្តសិទ្ធិសេរីភាពតាមបែបប្រជាធិបតេយ្យនីតិរដ្ឋនោះទេអានេះគឺជាសកម្មភាពល្មើសទៅនឹងច្បាប់ហើយរដ្ឋាភិបាលមានកាតព្វកិច្ចមួយគឺត្រូវតែអនុវត្តច្បាប់ដើម្បីធានានឹងការពារនៅសន្តិសុខសង្គមសម្ដាប់ធ្នាប់សាធារណៈនិងផលប្រយោជន៍របស់ប្រជាជាតិទាំងមូលអញ្ចឹងទេវិធានការច្បាប់របស់រដ្ឋាភិបាលនៅពេលកន្លងមកគឺមានមូលដ្ឋានផ្លូវច្បាប់រឹងមាំនិងច្បាស់លាស់ហើយត្រូវបានដំណើរការតាមនីតិវិធីរបស់តុលាការហើយវិធានការនេះគឺមិនមែនជាការរឹតបន្តឹងការជាតិចង្កប់សិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋពាក់ព័ន្ធនឹងការជួបជុំការសម្ដែងមតិនេះទេវាជាវិធានការតាមផ្លូវច្បាប់ទាំងមួយគត់ក្នុងការថែរក្សានៅសន្តិសុខសង្គមស្ដាប់ស្រាប់និងផលប្រយោជន៍របស់ប្រជាជាតិទាំងមូលបាទចា៎នេះគឺជាសំណួរចុងក្រោយអាដាមជាញយដងអង្គការសង្គមស៊ីវិលទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជាមួយចំនួនហើយក្នុងនោះរួមមានមន្ត្រីអង្គការសហប្រជាជាតិខាងសិទ្ធិមនុស្សដែរតែងលើកឡើងជាអវិជ្ជមានអំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដោយថារដ្ឋាភិបាលរំលោភសិទ្ធិមនុស្សជាទូទៅនិងសិទ្ធិសកម្មជនការពារសិទ្ធិមនុស្សតើអាយដាមមានការយល់ឃើញយ៉ាងណាដែរសម្រាប់ការលើកឡើងខាងលើនេះចា៎
ការវិតម្លៃរបស់សកម្មជនសិទ្ធិមនុស្សក៏ដូចជាស្ថាប័នជាតិអន្តរជាតិមួយចំនួនតូចហ្នឹងវាមិនមានភាពយុត្តិធម៌សម្រាប់កម្ពុជាវាមានភាពលំអៀងហើយមានស្តង់ដារពីព្រោះថាការវិតម្លៃទាំងអស់នេះវាអត់បានផ្អែកទៅលើមូលដ្ឋានច្បាប់ដែលមានយុត្តិធម៌មាននៅកម្ពុជាទេគឺការវិតម្លៃផ្អែកទៅលើរូបភាពជាធំរូបភាពសម្រាប់ពួកគាត់បានន័យថាឲ្យទៅយើងអនុវត្តច្បាប់ទៅលើសកម្មជនឬក៏ក្រុមគោលដៅដែលពួកគាត់ការពារមានរបៀបនយោបាយក្នុងការការពារនោះគាត់ចាត់ទុកថាហ្នឹងជាការរំលោភសិទ្ធិសេរីភាពផ្នែកនយោបាយសិទ្ធិសេរីភាពមូលដ្ឋានរបស់ពលរដ្ឋក៏ប៉ុន្តែគាត់អត់បានធ្វើការសិក្សាពិចារណានិងប្រមូលព័ត៌មានបានគ្រប់ជ្រុងជ្រោយពាក់ព័ន្ធទៅនឹងសកម្មភាពនិងអំពើរបស់អ្នកទាំងអស់នេះទេថាតើសកម្មភាពហ្នឹងជាអំពើល្មើសទៅនឹងច្បាប់ដែលមានបញ្ញត្តិនៅក្នុងរដ្ឋធម្មនុញ្ញនិងបញ្ញត្តិច្បាប់ផ្សេងៗទៀតរបស់កម្ពុជាដែរឬអត់ថាតើសកម្មភាពទាំងអស់នេះមានធាតុផ្សំគ្រប់គ្រាន់បង្កើតទៅជាបទល្មើសដែលនាំឲ្យមានការទទួលខុសត្រូវតាមផ្លូវច្បាប់ដែរឬអត់ហើយគាត់អត់ពិចារណាថាតើរដ្ឋាភិបាលមានមូលដ្ឋានផ្លូវច្បាប់រឹងមាំអីខ្លះក្នុងការដាក់បន្ទុកឲ្យដំណើរការនីតិវិធីតាមផ្លូវតុលាការគឺគាត់អត់ខ្វល់អត់ពិនិត្យនិងអត់ខ្ចីរវីរវល់អីទាំងអស់គាត់មើលតែរូបភាពទេតែការអនុវត្តច្បាប់ទៅលើក្រុមសកម្មជននយោបាយគោលដៅដែលគាត់មានវិធាននយោបាយក្នុងការការពារអានេះគាត់សន្និដ្ឋានថាអានេះជាការរំលោភសិទ្ធិមនុស្សពីព្រោះជាគោលការណ៍ទូទៅដើម្បីវិតម្លៃស្ថានភាពសិទ្ធិមនុស្សមួយក្នុងប្រទេសមួយមានសិទ្ធិគឺយ៉ាងហោចណាស់ព្រោះវាជាគោលការណ៍ទី1គឺផ្អែកទៅលើស្ថានភាពទូទៅនៃសិទ្ធិតែអ្នកគេវិតម្លៃគ្រប់ទស្សនវិជ្ជាសិទ្ធិទាំងអស់សិទ្ធិវិញ្ញាណច្រើនណាស់សេដ្ឋកិច្ចសង្គមបព្វជិពលរដ្ឋនយោបាយគេមិនមែនវិតម្លៃដោយលើកយកសិទ្ធិមួយមកឲ្យបន្តិចនៅវឌ្ឍនភាពនៃការអនុវត្តសិទ្ធិអតីតទៀតនោះទេអាហ្នឹងវិតម្លៃចឹងវាអត់ត្រឹមត្រូវនឹងគ្រប់ជ្រុងជ្រោយទេហើយទី2ការវិតម្លៃគឺមើលទៅលើបរិបទរបស់សង្គមបរិបទរបស់ប្រទេសហ្នឹងរួមមានកត្តាប្រវត្តិសាស្ត្រសេដ្ឋកិច្ចសង្គមវប្បធម៌ពីព្រោះសិទ្ធិមនុស្សនេះវាអត់មានស្តង់ដារអីរួមនោះទេវាគ្មានប្រទេសណាមួយដែលល្អឥតខ្ចោះហើយជាគំរូសម្រាប់ប្រទេសដទៃទៀតទេការអនុវត្តវាផ្អែកទៅលើបរិបទរបស់ប្រទេសនីមួយៗរួមមានកត្តាប្រវត្តិសាស្ត្រសង្គមសេដ្ឋកិច្ចវប្បធម៌និងនយោបាយរបស់ប្រទេសមួយៗអញ្ចឹងការវិតម្លៃនេះគឺគេឲ្យវិតម្លៃដោយផ្អែកទៅលើបរិបទរបស់ប្រទេសហ្នឹងហើយការវិតម្លៃមួយទៀតគឺថាត្រូវប្រកាន់ភាពជាត្រឹមត្រូវនយោបាយកុំមានភាពលំអៀងផ្នែកនយោបាយដោយសារតែផលប្រយោជន៍នយោបាយអាចធ្វើឲ្យការវិតម្លៃយើងមានស្តង់ដារពីរពីថាប្រទេសមួយចំនួនអង្គការស្ថាប័នមួយចំនួនវិតម្លៃការស្ថានភាពសិទ្ធិមនុស្សរបស់យើងគឺធ្លាក់ចុះបំដាតធ្លាក់ថយក្រោយបានធ្វើការដាក់ទណ្ឌកម្មផ្ដាច់ជំនួយនៅកិច្ចទំនាក់ទំនងក៏ប៉ុន្តែខ្លួនបែរជាទៅធ្វើការទំនាក់ទំនងធ្វើពាណិជ្ជកម្មនិងផ្ដល់ជំនួយទៅបណ្ដាប្រទេសមួយទៀតដែលគេទទួលស្គាល់ថាជាប្រទេសកុម្មុយនីសគ្មានបកនយោបាយគ្មានការបោះឆ្នោតមានសិទ្ធិសេរីទាំងអស់ហ្នឹងសំខាន់គឺថាមិនថាការវិតម្លៃរបស់ពួកគាត់យ៉ាងម៉េចមានបែបទៅផលប្រយោជន៍នយោបាយយកចិត្តនយោបាយយ៉ាងម៉េចទេគឺសំខាន់កម្ពុជាយើងគឺថាយើងកាន់ភ្ជាប់នៅគោលការណ៍របស់យើងគឺថាធ្វើយ៉ាងម៉េចដើម្បីផលប្រយោជន៍របស់ប្រជាជាតិផលប្រយោជន៍របស់ប្រជាពលរដ្ឋអញ្ចឹងតើកាលណាប្រជាពលរដ្ឋយើងរស់នៅដោយមានសេចក្តីសុខភាពសុខសាន្តណាសบายរីករាយសន្តិភាពអាហ្នឹងជាការធានានូវសិទ្ធិជាមូលដ្ឋានរបស់ពលរដ្ឋហើយដែលនាំមានការវិវត្តនៅក្នុងវិស័យបាទជាចុងក្រោយខ្ញុំសូមថ្លែងអំណរគុណដល់អាយដាមចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុតិធម៌និងជាអនុប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់នូវកិច្ចសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ AFE យើងនារាត្រីនេះសូមអរគុណនិងសូមជម្រាបលាអាយដាមបាទសូមអរគុណបាទសូមជម្រាបព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃលោកអ្នកស្ដាប់ជាទីមេត្រីនេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនារាត្រីនេះរៀបចំជូនដោយឈៀងបុប្ផាជំរាបសួរបុប្ផាចា៎ជំរាបសួររចនាជាបុប្ផាអ្នកជំនាញឯករាជ្យអាមេរិកត្រូវជួបប្រជុំនៅថ្ងៃប្រហ័សនេះដើម្បីពិភាក្សាដេញដោលជាសាធារណៈជុំវិញគុណភាពប្រសិទ្ធភាពនិងសុវត្ថិភាពរបស់វ៉ាក់សាំងបង្ការជំងឺ Covid ដែលផលិតឡើងដោយក្រុមហ៊ុនអាមេរិក Pfizer រួមជាមួយក្រុមហ៊ុន Alamang Biotech នៅក្រៅការផ្ដល់យោបល់របស់អ្នកជំនាញឯករាជ្យនៅថ្ងៃនេះទីភ្នាក់ងារឱសថអាមេរិក FDA ត្រូវសម្រេចបើកភ្លើងខៀវសម្រាប់ការចាក់វ៉ាក់សាំងនៅទឹកដីអាមេរិកនៅប្រមាណថ្ងៃខាងមុខឆ្ងល់ដែរបុប្ផាតើក្រុមហ៊ុនអាមេរិក Pfizer ជាអ្នករកឃើញវ៉ាក់សាំងបង្ការ COVID-19 មុនគេប៉ុន្តែហេតុអ្វីបានជាដំណើរការចាក់វ៉ាក់សាំងនៅអាមេរិកយឺតនៅក្រៅទាំងប្រទេសអង់គ្លេសទៅទៀតនោះចា៎ចាស់រចនាក្រុមហ៊ុនអាមេរិកជាអ្នករកឃើញវ៉ាក់សាំងមុនគេហើយកន្លែងផលិតវ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer ផ្ទាល់ក៏មានទីតាំងនៅរដ្ឋ Michigan នៅទឹកដីអាមេរិកក៏ប៉ុន្តែមិនប្រកាសថាប្រជាជនអាមេរិកជាអ្នកដែលត្រូវទទួលបានវ៉ាក់សាំងបង្ការជំងឺ Covid មុនគេនោះទេនៅក្នុងកលៈទេសៈដែលអាមេរិកជាប្រទេសដែលមានអ្នកឆ្លងហើយនឹងស្លាប់ច្រើនជាងគេដោយសារតែជំងឺ Covid ក៏ប៉ុន្តែប្រជាជនអាមេរិកគឺត្រូវទទួលវ៉ាក់សាំងទាំងនៅក្រៅប្រជាជនអង់គ្លេសទៅទៀតនោះក៏ដោយសារតែទីភ្នាក់ងារឱសថរបស់អាមេរិកនឹងនៅមិនទាន់បើកភ្លើងខៀវឲ្យប្រើប្រាស់វ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer រចនាទៅដឹងថាបន្ទាប់ពីរងការរិះគន់ថាបានប្រញាប់ប្រញាល់អនុញ្ញាតឲ្យគេប្រើថ្នាំ Hydroxychloroquine ថ្នាំដ៏ជំរងចម្រាស់សម្រាប់ព្យាបាលអ្នកជំងឺ Covid កាលពីខែកក្កដាកន្លងទៅនឹង
ទីភ្នាក់ងារឱសថអាមេរិក FDA បានប្រុងប្រយ័ត្នជាមុនហើយបានយកពេលយូរជាមុនដើម្បីសិក្សាសំណុំឯកសារស្ដីពីវ៉ាក់សាំងបង្ការជំងឺ Covid របស់ក្រុមហ៊ុន Pfizer លើកនេះដើម្បីបង្ហាញពីតម្លាភាពហើយនឹងការងារម៉ត់ចត់របស់ខ្លួនអាជ្ញាធរឱសថអាមេរិកបានផ្ដល់ឱកាសជាលើកទី1ឲ្យអ្នកជំនាញឯករាជ្យពិភាក្សាដេញដោលគ្នានៅក្នុងការផ្សាយផ្ទាល់មួយនៅលើអ៊ីនធឺណិតនៅថ្ងៃប្រហ័សនេះជារួមរចនាគណៈកម្មាធិការដែលប្រមូលផ្ដុំដោយអ្នកជំនាញអាមេរិកសរុប23នាក់គឺត្រូវពិភាក្សាគ្នាពីបញ្ហាសុវត្ថិភាពហើយនិងប្រសិទ្ធភាពរបស់វ៉ាក់សាំងមុននឹងសម្រេចចិត្តនៅថ្ងៃនេះដដែលថាតើគួរផ្ដល់យោបល់ឲ្យទីភ្នាក់ងារឱសថអាមេរិកនឹងត្រូវអនុញ្ញាតឲ្យប្រើប្រាស់វ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer ដែរឬទេការពិភាក្សាដេញដោលរបស់អ្នកជំនាញនេះសំខាន់ណាស់រចនាសម្រាប់អាចបញ្ចុះបញ្ចូលប្រជាជនអាមេរិកឲ្យជឿទុកចិត្តទៅលើវ៉ាក់សាំងដែលតាមពិតត្រូវបានគេបង្កើតឡើងដោយប្រើបច្ចេកវិទ្យាថ្មីសុទ្ធសាធមិនធ្លាប់មានពីមុនមកទេនៅក្នុងការស្វែងរកវ៉ាក់សាំងការផ្ដល់យោបល់របស់អ្នកជំនាញនេះរចនាគឺជាដំណាក់កាលវិតម្លៃចុងក្រោយរបស់ទីភ្នាក់ងារឱសថអាមេរិកទៅលើវ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer ម្យ៉ាងការផ្ដល់យោបល់យ៉ាងណារបស់អ្នកជំនាញគឺថានឹងមិនអាចទៅប៉ះពាល់ខ្លាំងទៅដល់ការសម្រេចចិត្តរបស់ទីភ្នាក់ងារឱសថរបស់អាមេរិកនោះទេនៅក្នុងការផ្ដល់ភ្លើងខៀវឲ្យប្រើប្រាស់វ៉ាក់សាំងនៅអាមេរិកតាមរបាយការណ៍ដែលទីភ្នាក់ងារឱសថអាមេរិកបានចុះផ្សាយកាលពីថ្ងៃអង្គារកន្លងទៅវ៉ាក់សាំងបង្ការ COVID របស់ក្រុមហ៊ុនគឺគ្មានគ្រោះថ្នាក់ធ្ងន់ធ្ងរសម្រាប់សុខភាពនោះទេវាគ្រាន់តែមានផលប៉ះពាល់រំខានតិចតួចបើប្រៀបធៀបទៅនឹងផលប្រយោជន៍របស់វាដែលអាចទប់ស្កាត់មិនឲ្យគេឆ្លងជំងឺ COVID ដល់ទៅ 95% នៅប្រមាណថ្ងៃខាងមុខរចនាអាជ្ញាធរឱសថអាមេរិកនឹងផ្ដល់ភ្លើងខៀវដែលនឹងអាចធ្វើឲ្យប្រជាជនអាមេរិកប្រមាណ50លាននាក់អាចទទួលចាក់វ៉ាក់សាំងមុនគេជាពិសេសមនុស្សចាស់ហើយនិងអ្នកដែលធ្វើការនៅមន្ទីរពេទ្យរចនាជាបុប្ផាតើអ្វីទៅជាផលរំខានផ្នែកសុខភាពដែលអាចបង្កឡើងដោយវ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer នោះចា៎ចាស់រចនាតាមរបាយការណ៍របស់ទីភ្នាក់ងារឱសថអាមេរិកដែលពឹងផ្អែកទៅលើព័ត៌មានទិន្នន័យផ្ដល់ដោយក្រុមហ៊ុនអាមេរិក Pfizer ហើយនិងក្រុមហ៊ុនអាល្លឺម៉ង់ BioNTech នេះគឺថាផលរំខានបង្កឡើងដោយវ៉ាក់សាំងបង្ការ COVID-19 មានតិចតួចដូចជាហត់នឿយជំងឺឈឺសាច់ដុំត្រង់កន្លែងចាក់វ៉ាក់សាំងហើយនិងការឈឺក្បាលជាដើមរបាយការណ៍បានបង្ហាញថាចំណុចក្រហមឈឺសាច់ដុំត្រង់កន្លែងចាក់គឺមានដល់ទៅ 83% នៃអ្នកដែលបានចូលរួមធ្វើតេស្តជាង 40,000 នាក់ចំណែកឯមនុស្ស 62% បាននិយាយថាពួកគេហត់អស់កម្លាំង 55% ឈឺក្បាលនិង 38% បានអាងថាខ្លួនរងាញាក់នៅក្រៅទទួលវ៉ាក់សាំងបង្ការជំងឺ COVID របស់ក្រុមហ៊ុន Pfizer នៅក្នុងចំណោមមនុស្ស 20,000 នាក់ដែលបានទទួលវ៉ាក់សាំងនៅក្នុងដំណាក់កាលសាកល្បងរចនាគឺមានតែ 4 នាក់ប៉ុណ្ណោះដែលមានបញ្ហាទាញសរសៃមុខដោយសារតែឥទ្ធិពលរបស់វ៉ាក់សាំងសម្រាប់អាជ្ញាធរឱសថអាមេរិកវាគឺជាបញ្ហាតូចតាចហើយនឹងអាចត្រូវបានគេព្យាបាលឲ្យជាគ្មានគ្រោះថ្នាក់ដល់ជីវិតនោះទេទោះជានៅមិនទាន់មានគ្រោះថ្នាក់ធំដុំនៅពេលនេះក៏ប៉ុន្តែអាជ្ញាធរអង់គ្លេសកាលពីថ្ងៃម្សិលមិញរចនាបានហាមមិនឲ្យប្រជាជនអង់គ្លេសដែលមានប្រវត្តិមានជំងឺអាឡែហ្ស៊ីនឹងទៅចាក់វ៉ាក់សាំងបង្ការ COVID របស់ក្រុមហ៊ុន Pfizer នោះទេនោះគឺនៅបន្ទាប់ពីបុគ្គលិកពេទ្យអង់គ្លេស2នាក់មានចេញរោគសញ្ញាធ្លាក់ខ្លួនឈឺនៅក្រៅទទួលចាក់វ៉ាក់សាំងរបស់ Pfizer នៅពេលនេះគេដឹងត្រឹមតែថាវ៉ាក់សាំងបង្ការ COVID មានផលរំខានផ្នែកសុខភាពសម្រាប់អ្នកដែលមានបញ្ហាអាឡែហ្ស៊ីទៅនឹងចំណីអាហារឬក៏ថ្នាំក៏ប៉ុន្តែរចនាដើម្បីដឹងពីផលរំខានផ្សេងទៀតគឺថាគេនៅត្រូវរងចាំតាមដាននៅប្រមាណខែខាងមុខចំណែកឯផលរំខានរបស់វ៉ាក់សាំងសម្រាប់រយៈពេលវែងដូចជាថាវាអាចជះផលអាក្រក់ទៅដល់ការបន្តពូជឬក៏ជំងឺមហារីកអីនោះគឺគេត្រូវរងចាំពេលរាប់ឆ្នាំម្យ៉ាងទៀតគេនៅមិនទាន់ដឹងថាតើប្រសិទ្ធភាពរបស់វ៉ាក់សាំងនឹងមានរយៈពេលយូរប៉ុណ្ណានោះទេក៏ប៉ុន្តែរចនានៅក្នុងដំណាក់កាលបន្ទាន់ដែលជំងឺ COVID បានសម្លាប់មនុស្សរាល់ថ្ងៃហើយធ្វើឲ្យពិភពលោកត្រូវជាប់គាំងដោយសារតែជំងឺរាតត្បាតនេះគឺថាផលរំខានរបស់វ៉ាក់សាំងត្រូវបាំងលុបចិត្តដោយផលប្រយោជន៍របស់វាដែលនឹងទៅជួយការពារមនុស្សមិនឲ្យឆ្លងជំងឺ COVID បានរចនាចាស់បុប្ផាបន្ទាប់ពីអង់គ្លេសនិងបារ៉ែនកាណាដាគឺជាប្រទេសទី3ដែលបានអនុញ្ញាតឲ្យចាក់វ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer នៅក្នុងទឹកដីរបស់ខ្លួននៅប៉ុន្មានថ្ងៃខាងមុខរដ្ឋាភិបាលអ៊ីស្រាអែលឯណោះវិញទើបបានទទួលវ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer នៅថ្ងៃប្រហ័សនេះប៉ុន្តែនៅអឺរ៉ុបឯណោះវិញទីភ្នាក់ងារត្រួតពិនិត្យឱសថសហភាពអឺរ៉ុបទើបបានអះអាងកាលពីថ្ងៃពុធម្សិលមិញថាខ្លួនបានរងការវាយប្រហារពីចៅអ៊ីនធឺណិតនៅពេលដែលខ្លួនកំពុងសិក្សាលើឯកសារវ៉ាក់សាំងរបស់ក្រុមហ៊ុន BioNTech តើក្រុមចៅព័ត៌មានវិទ្យាលួចបានអ្វីខ្លះបុប្ផាហើយថាតើវាអាចប៉ះពាល់ដល់ដំណើរការបើកភ្លើងខៀវឲ្យប្រើប្រាស់វ៉ាក់សាំង Pfizer និង BioNTech នៅអឺរ៉ុបដែរទេចា៎ចាររចនាតាមទីភ្នាក់ងារត្រួតពិនិត្យឱសថអឺរ៉ុប
ចោរអ៊ីនធឺណិតបានចូលលួចយកឯកសារដែលមានពាក់ព័ន្ធទៅនឹងសំណុំដាក់ពាក្យរបស់ក្រុមហ៊ុន Pfizer ហើយនិងក្រុមហ៊ុនអាល្លឺម៉ង់ BioNTech គេមិនបានបញ្ជាក់ថ្ងៃហើយនឹងឈ្មោះរបស់ក្រុមចោរអ៊ីនធឺណិតដែលបានបើកការវាយប្រហារទៅលើទីភ្នាក់ងារត្រួតពិនិត្យឱសថអឺរ៉ុបនោះទេការវាយប្រហាររបស់ចោរអ៊ីនធឺណិតលើកនេះរចនាតាមពិតមិនមែនជារឿងប្លែកថ្មីនោះទេពីព្រោះថាទាំងប៉ូលីសអង្គតាពលផ្ទាល់ធ្លាប់បានប្រមានរួចហើយថាចោរអ៊ីនធឺណិតកំពុងតែបង្កើនវាយប្រហារសម្ដៅមន្ទីរពិសោធន៍ឬក៏ស្ថាប័នដែលធ្វើការតាក់ទងទៅនឹងវ៉ាក់សាំងបង្ការជំងឺ Covid នៅថ្ងៃប្រហ័សនេះទីភ្នាក់ងារត្រួតពិនិត្យឱសថដែលមានទីតាំងនៅប្រទេសហូឡង់គឺបានប្រកាសបើកការស៊ើបអង្កេតដើម្បីរកមុខចោរអ៊ីនធឺណិតបើតាមក្រុមហ៊ុនអាល្លឺម៉ង់ BioNTech វិញរចនាការវាយប្រហារអ៊ីនធឺណិតលើកនេះគឺនឹងមិនប៉ះពាល់ទៅដល់ដំណើរការដាក់ពាក្យសុំការអនុញ្ញាតឲ្យប្រើប្រាស់វ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer ហើយនិងក្រុមហ៊ុន BioNTech នៅទឹកដីអឺរ៉ុបនោះទេទីភ្នាក់ងារត្រួតពិនិត្យឱសថដែលជាអ្នកអាកាត់ទៅលើរឿងប្រើប្រាស់ឱសថហើយនិងវ៉ាក់សាំងនៅក្នុងបណ្ដាប្រទេសសមាជិកអឺរ៉ុបទាំង27រចនាគឺត្រូវសម្រេចយ៉ាងយូរបំផុតនៅថ្ងៃទី29ធ្នូខាងមុខថាតើគេត្រូវអនុញ្ញាតឲ្យប្រើប្រាស់វ៉ាក់សាំងបង្ការ COVID របស់ក្រុមហ៊ុន Pfizer ដែរឬទេចាអរគុណបុប្ផាសម្រាប់បទអន្តរាគមន៍នារាត្រីនេះវិទ្យុបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុស្ដាប់វិទ្យុបារាំង AFE ប្រភពព័ត៌មានមិនអាចខ្វះបានបទយូហ្គាជំងឺ COVID-19 ដែលកំពុងឆ្លងចូលសហគមន៍កម្ពុជាបានបង្កជាការលំបាកដល់ការរស់នៅនិងសេដ្ឋកិច្ចប្រជាពលរដ្ឋជាពិសេសកសិករនៅទីជនបទកសិករថា COVID-19 បានធ្វើឲ្យកូនចៅពួកគាត់បោះបង់ការងាររីឯទំនិញលើទីផ្សារឡើងថ្លៃសម្រាប់ការដាំដុះឆ្នាំនេះកន្លែងខ្លះទទួលទិន្នផលតិចដោយទឹកជំនន់និងគ្រោះរាំងស្ងួតទៀតផងសូមស្ដាប់បទយូហ្គារបស់អឹមណាវិនបើនិយាយទៅខាងខ្ញុំនេះមានការពីលោកគ្រូចង់និយាយថាយើងត្រូវមានចេះលាងដៃពាក់ម៉ាស់អីអត់ចេញតាណាទេចានៅខាងកំពង់ព្រៀងខ្ញុំកំពង់ព្រៀងស្រុកសង្កែខេត្តបាត់ដំបងប៉ុន្តែនៅខាងផ្សេងទៀតយើងអត់ដឹងព្រោះខ្ញុំអត់ដើរចាតែសំខាន់គាត់អត់ចេញតាណាអញ្ចឹងចង់និយាយថាយើងអ្នកធ្វើស្រែយើងអត់មានយើងធ្វើតែស្រែអញ្ចឹងណាបើណាគេរកស៊ីនៅផ្សារនៅអីគេលក់ធម្មតាហ្នឹងព្រោះខ្ញុំអត់ទៅផ្សារផងវិសាសម្រាប់ដូចអ្នកគេធ្វើការធ្វើអីគ្នាអត់បានទៅធ្វើការធ្វើអីអញ្ចឹងប៉ះពាល់ដែរគ្រូដូចបងប្អូនខ្ញុំអ្នកខ្លះពីមុនគាត់ធ្លាប់ទៅរកស៊ីនៅពេញនៅស៊ីឈ្នួលអីលក់នំប៉័ងលក់អីគេអញ្ចឹងណាដល់ពេលអញ្ចឹងវាមានរោគអញ្ចឹងទៅយើងអត់ឲ្យកូនអីទៅទេអញ្ចឹងយើងត្រូវហៅមកផ្ទះវិញអញ្ចឹងមកផ្ទះអត់មានធ្វើអីទេមានតែដាំបាយហូបឯងអត់មានឲ្យចេញតាណាអញ្ចឹងណាអ្នកចេញទៅថៃទៅឃើញគាត់មកវិញអស់ហើយគាត់មកយូរហើយតាំងពីមុនណោះអ្នកខ្លះទៅគាត់អត់ទៅវិញផងនិយាយរឿងថាពិបាកសម្រាប់អ្នកអត់ហ្នឹងគាត់ពិបាកចង់និយាយថាគាត់ធ្លាប់រកពីឈ្នួលគេមួយថ្ងៃ2-30000អីចឹងហើយដល់ពេលគាត់អត់បានរកអញ្ចឹងគាត់ខ្វះខាតអញ្ចឹងទៅគាត់បានណយបានអីថាការទឹកលិចទឹកអីចឹងខ្លះទៅគាត់បានណយបានអីចឹងទៅតឲ្យហូបចឹងណាជាជនគាត់មានការយល់ដឹងច្រើនណាមិនមានការយល់ដឹងច្រើនដែរដោយជាជនកសិករមួយចំនួនគាត់គោរពតាមគោលការណ៍ណែនាំរបស់រដ្ឋាភិបាលតាមក្រសួងសុខាភិបាលហើយគាត់ចូលប្រជុំចូលរៀនអីគាត់ពាក់ម៉ាស់បាទប៉ុន្តែអ្វីដែលខ្ញុំព្រួយបារម្ភវិញគឺរដ្ឋាភិបាលបានទប់ស្កាត់បានពយល់ណែនាំដល់កសិករហើយប៉ុន្តែចំពោះនៅកន្លែងមួយចំនួនហ្នឹងគាត់នៅតែប្រពៃកម្មវិធីបុណ្យហើយឡើងផ្ទះការហើយកសិករគាត់មួយចំនួនគាត់ទៅផ្ទាល់គាត់ថាឥឡូវគេអញ្ជើញការហើយតែគាត់ខ្លាចអាហ្នឹងគាត់ខ្លាច COVID-19 ហើយបើមិនជាសាច់ញាតិអញ្ជើញការបុណ្យបើគាត់មិនទៅមិនកើតអញ្ចឹងធ្វើឲ្យគាត់នឹងមានការលំបាករារែកក្នុងចិត្តនៅខេត្តតាកែវបាននៅខេត្តតាកែវប៉ុន្តែស្រូវយើងវាចង់និយាយថាស្រូវវាលិចទឹកលិចអស់អញ្ចឹងទៅវាអត់សូវបានពេលយើងធ្លាប់មហត្តាបាន4តោនកន្លះអីណាសមហត្តា2តោនជាងទី1យើងជួបអាកូវីដហ្នឹងយើងអាចបានទៅធ្វើការរកស៊ីអីទេហើយដូចថាស្រែយើងត្រូវជួបទឹកជំនន់ទៀតអញ្ចឹងទៅវាជន់លើគ្នាចង់និយាយថាកសិករក៏មានទាំងហើយនឹងអង្គដាំបាយហូបនឹងអីរាល់ថ្ងៃក៏រកត្រីរកអីនៅយើងនឹងទៅប៉ះពាល់ជីវភាពគឺប៉ះហើយសំខាន់គឺគេថាកូនមួយចំនួនវាមករៀននៅភ្នំពេញហើយកូនខ្លះទៀតវាមកធ្វើការនៅរោងចក្រអញ្ចឹងណា
bà hay đo pe là kêu cắt đai chẳng về ọt men lùi trâu cua phá người taประวัติประจำแค่จังการโรงจักรไฟฟ้าคือเว็บจันโอลานังบางจังหักใบโดยจะยังได้เท่าก็นังตัวยังได้โคบ่าไม่เรียนยังเคยเนี่ยตัวชนามดังจังโจเรียนจำบานปีสัปดาห์ใบตอนบ้านปีสัปดาห์สวมบูรเพราะว่าแล้วยังมาฝ่าการเรียนโตการเรียนโตตามออนไลน์เรียนโซดในตามตู้ซับตู้ไอ้ทั้งเวลมันโดยจะขู่ประโยชน์ตัวเลยนั่งไอ้ไม่เจนี่เดินทางแต่การตัวเวียนหลังวิ่งจังเนี่ยสกัดอัดเทียนล้างเติมไปนี่ที่ร่วมตาเติมดอกบอลซิงก็กดอัดเทียนได้เลยทำไมแต่เนี่ยไปนั่นก็กดเทียนมาสกันได้แต่ไปซานในนี้เกมีนจะชีไมโครดาวไซตามภูมิจังไซปีหรือแบบการโควิดนะเปียมาเรียงใดnhóm nơi ở phum đôn táo không sầm phong cháy dọc chân play khan cặp bông chàm và róm táo pu và róm thầy ở tầng ở trên như thế nơi bà nơi đồng ban nhóm vĩnh khan cặp bông cháy cùng tay nó khan cặp bông cháy nên miên nè ở châu ruộng ngay ti mà thầy vậy với chiếc khang ở quận ban để cho nơi ở xa đi ó nó tay cái nón quạt từ thưa sum nè bạn đâyที่จนกดไฟคลายได้กดเป็นแถวแต่ต่อการในสัมพันธ์ที่ไฟสลายเกปะฉกมาเยอะสันแสงบางคนเปิงไฟได้นั่งกัดก้อนในนี้ไฟคลายหงจะในดมบันในใครไปดีได้ครั้งแต่ใครหงจะบัดเองจังกดตาพัวจะจะไปผัวแซงกดคือตัวคลังมันแป้นมองนะล้างไคล้จ้ะล้างไคล้จ้ะโดยเชี่ยตุ่มนั้นจะเลือแข้งกัดก้ามคือล้างไคล้จ้ะจะเลือเขื่องเตะไอ้ก็ล้างไคล้ได้ข้างเขื่องเตะล้างตรงภายเชี่ยอันมาปอนตีปอนไอ้จังนะปูบาสือปุยวิ่งล้างซามอนปีแค่บุญแค่แผงนั่งทำใบเมินไอ้แล้วล้างดอเติมใบเมินบุญปอนไอ้40 kg thấy cô lang thai đang phụ bắt thầy sẽ lang thai bắt thầy chấm nơi từ tại thì ba sẽ chụp lang thai sẽ chụp lang ngọ mà kilo bay mơn sạch sọt đó cả món phi mơn thèm tai nó ở từ miệt sẽ chụp nơi không sọt á phụ nơiนี้cái miền sẽ chụp nơi không sọt miền khéo rồi thay chụp tam cầm hôn này chẳng là nó tập phi mơn thèm này gì tao tụm mình đi xa vì miền tây là miền chọc về ยังเกิดแต่ปีมนปลายไอ้ยังชอบตำกะโลงปอนเจียงปีปอนแล้วเราเนาะปรามปอนวนปรามปอนจ้าสมใบตมาสันโจดมาสันไอ้เหลือครูดังให้มายังคลับโจดตรมมาไพ่ใบเมินไพ่เปิลไพ่ใบ30แล้วโหดแล้วเราใส่ปราม50เมินไอ้โจดมันยังการยังโจดมันเศร้ายังชอนั่งโจดตมาไพ่เปิลไพ่ใบเมินได้แล้วเราใส่ปราม50เมินไอ้ไอ้เมียนักข้างท่าเราหกเกินไปยังหมดดังให้หกอังเบอร์ไปแจกแสดงใส่ปรามนะคือโจดสุดประกอบไปเบิร์นใจท่ายื่งเอาโต๊ะบานจูบคะแนนจังบรรทัดได้ค่ะปีมุนก็ทลอบตรอไอ้บานจังกระทั่งก็โตมาแค่โกนก็บวนปรามเนี่ยไอ้จังบานมาแค่มาไพ่30เมินไอ้เดเปแล้วโรยบานจังให้จะแปะกันดีกีพอให้เราเฟื่อกอดบานไอ้กอดบานนี่มีปัญหาเจริญได้นะแต่อันเมียนท้องในแข้งกันดีเกียนเมียนอันเมียนท่าเราเลิกแรงหรือไปยีเปไอ้ไอ้ดิอันเมียนบ่เมียนต่อเก่งใหญ่ทางใจบ่สนยังอัดเมียนจังต่อยังลังโตรีกาปรับเกทายังอัดบานเลยบองจังยังส่งไปยังเอายังทั่วกระดาษทั่วสนามไอ้ตาทำไมไม่เจอแล้วยังตัวปรมีนข้างกดนะตาปีศาจมนนะเรื่องตเนเกียเจียกาปัดนะขนมความโตเรากระทรวงก็โดยเจียรัฐบาลส่งเตียวเนียวตึกดอกรุ๊ปมีโครนังโตตั้งออดก็เอามันจ่ออัตราการประให้ดึงมวยก็ดูท่าคนเยเปหลงครับเนื้อแต่บ้องแต่ได้คนอาจจะเยเปคนได้เบอร์คนเชียร์ชมเมย์เช็คแสดงกรุ๊ปมีโครนังโตคือมันอ่านวัดตามโกกาบอกรัฐบาลเนื้อแต่ดอแค่เนื้อแต่จ่อเตี้ยดอแกะกะสกอให้เบอร์ตอนนี้กะสกอลักใจให้เจอแต่โยตึกบ้องตึกดอหลายแต่เนี่ยแกบอกให้เบอร์ยึงมัน
มันធ្វើតាមការកំណត់គេនឹងដាក់ពីណីណា ចាអូដូចនិយាយថាវាលំបាកនិយាយទៅវាបញ្ហាច្រើនគ្រួសារចង់និយាយថាអ្នកធូធាហ្នឹងវាគាត់វាតិចណាដាក់អត់ដូចវាច្រើននិយាយជាក់ស្ដែងតែខ្ញុំណាលក់ផ្ទាល់ខ្ញុំណាលក់ផ្ទាល់កសិករគាត់លេចទឹកអស់ហ្នឹងគាត់មកសុំជាពាក់ខ្ញុំអញ្ចឹងលេចគាត់ជាពាក់យើង5លានអីចឹងគាត់បានអាចយកមកសងយើងត្រឹម2លានកន្លះអីចឹងទៅនៅខ្វះចឹងគាត់ថាចាំឲ្យចាំក្រោយកូនទៅរកស៊ីអីដល់ពេលឥឡូវកូវីដមានបានប្រោអីអញ្ចឹងយើងក៏បញ្ជាឲ្យគាត់ទៅមួយឆ្នាំពេញខ្ញុំជពាក់ឲ្យគាត់កសិករ វិទ្យុបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុ ស្ដាប់វិទ្យុបារាំង RFI ប្រភពព័ត៌មានមិនអាចខ្វះបាន